ើការជ្រើសរើសជំនាញពិតជាសំខាន់ដែរឬទេហ្នឹងហើយសម្រាប់ខ្ញុំគឺសំខាន់ខ្លាំងមែនទែនក្នុងនាមជានិស្សិតមួយរូបដែលធ្លាប់ស្មុគស្មាញខ្លាំងមែនទែនជាមួយនឹងការជ្រើសរើសជំនាញថាតើគួរជ្រើសរើសជំនាញមួយណាសម្រាប់ខ្លួនឯងហើយការជ្រើសរើសជំនាញហ្នឹងដើម្បីជ្រើសរើសជំនាញមួយដែលត្រឹមត្រូវគឺយើងត្រូវពឹងផ្អែកទៅលើទេពកោសលចំណងចំណូលចិត្តការស្រឡាញ់របស់យើងហើយក៏ត្រូវផ្សារភ្ជាប់ជាមួយនឹងលទ្ធភាពផងដែរព្រោះអីយើងត្រូវចំណាយច្រើនខ្លាំងមែនទែននៅពេលដែលយើងត្រូវបន្តការសិក្សានៅថ្នាក់សាកលវិទ្យាល័យជាសំខាន់ខ្លាំងមែនទែនហើយចំណុចពិសេសដែលចង់លើកឡើងនោះគឺថាការជ្រើសជំនាញគឺជាការជ្រើសរើសមួយដែលអាចថាពិបាកហើយគឺត្រូវល្អិតល្អន់ខ្លាំងមែនទែនដោយសារតែវាជាអាជីពជាការងារដែលផ្សារភ្ជាប់ជាមួយនឹងខ្លួនយើងតទៅរហូតតែម្ដងហើយវាក៏ស្ថិតនៅក្នុងវ័យមួយដែលយើងត្រូវទទួលខុសត្រូវទៅលើជីវិតខ្លួនឯងក៏ដូចជាត្រូវមានសមត្ថភាពត្រូវមានចំណូលសម្រាប់គ្រប់គ្រងខ្លួនឯងអញ្ចឹងការជ្រើសរើសជំនាញនឹងបងប្អូនត្រូវតែគិតឲ្យបានម៉ត់ចត់សម្រាប់ខ្លួនឯងផងដែរផ្ទាល់គឺខ្ញុំបានជ្រើសរើសជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិគឺ International Business Management ដោយសារតែខ្ញុំចង់ឃើញខ្លួនឯងចង់ខ្លាយទៅជាម្ចាស់អាជីវកម្មចង់ឃើញខ្លួនឯងខ្លាយទៅជាអ្នកជំនួញមួយរូបនៅថ្ងៃអនាគតដូចនេះខ្ញុំក៏បានសម្រេចចិត្តជ្រើសរើសរៀននៅជំនាញមួយនេះផងដែរហើយវាពិតជាផ្សារភ្ជាប់គ្នាខ្លាំងមែនទែនប្រមូលអ្នកគ្នាកាលណាដែលយើងមានកោបំណងក៏ដូចជាមានក្តីសម័យមួយសម្រាប់ខ្លួនឯងដែលថាចង់ឃើញខ្លួនឯងទៅជាបែបណាក៏យើងត្រូវទៅជ្រើសរើសយកជំនាញនោះពេលខ្លះយើងស្ដាប់ការផ្ដល់ជាមតិយោបល់ក៏ដូចជាយើងទទួលបានការពិភាក្សាផ្សេងៗក៏ប៉ុន្តែចុងក្រោយគឺអាស្រ័យទៅលើខ្លួនយើងជាអ្នកសម្រេចបងខ្ញុំគឺជានិស្សិតឆ្នាំទី2ដែលចិត្តនឹងបញ្ចប់ហើយហើយខ្ញុំទទួលបាននៅបបសោតចាងខ្លាំងមែនទែនតាក់ទងជាមួយនឹងការរៀនសូត្រក៏ដូចជាបទពិសោធន៍ការងារចំពោះការរៀនសូត្រទៅលើជំនាញនេះផងដែរគឺខ្ញុំស្វែងយល់កាន់តែច្បាស់អំពីការធ្វើអាជីវកម្មមានដូចជាផ្នែកផ្សេងផ្សេងដែលនៅក្នុងកម្មវិធីសិក្សាមានហើយចំពោះវិជ្ជាសាស្ត្រ CEO គឺតម្រូវឲ្យនិស្សិតរៀនទ្រឹស្ដី 20% ហើយអនុវត្តរហូតដល់ទៅ 80% ហើយចំណុចនេះគឺពិតជាពិសេសខ្លាំងមែនទែនដែលខ្ញុំបានអនុវត្តខ្លួនឯងជាមួយនឹងកិច្ចការងារក៏ដូចជាបទពិសោធន៍នៃការធ្វើអាជីវកម្មនឹងហើយបទពិសោធន៍កន្លងមកក៏ខ្ញុំទទួលបានច្រើនខ្លាំងមែនទែនមិនថាទាំងការហ្វឹកហាត់នៅសមត្ថភាពខ្លួនឯងក៏ដូចជាចំណេះដឹងរបស់ខ្លួនឯងគឺរីកចម្រើនច្រើនខ្លាំងមែនទែនខ្ញុំបានហាត់ការតាំងពីឆ្នាំទី1ដែលខ្ញុំធ្វើការជាក្រុម idol អ្នកបន្តវេនដែលធ្វើការជាមួយនឹងសិស្សនិស្សិតហើយរហូតដល់ឆ្នាំទី2ហ្នឹងគឺខ្ញុំ challenge ជាមួយនឹងខ្លួនឯងមកផ្នែកទៀតដែលទៅធ្វើការជាជំនួយការហិរញ្ញវត្ថុហើយការងារមួយនេះគឺខ្ញុំរត់តាស្រឡាញ់ខ្លាំងមែនទែនដែលវាត្រូវជាមួយនឹងខ្លួនឯងហើយវាជាចំណេះដឹងមួយជាផ្នែកមួយនៃការធ្វើអាជីវកម្មនឹងផងដែរហើយខ្ញុំពិតជាឲ្យតម្លៃទៅលើការអនុវត្តខ្លាំងមែនទែនអ្នកនរអគ្នាដោយសារតើជានិស្សិតគឺយើងមិនត្រឹមតែមានសញ្ញាបត្រទេគឺយើងត្រូវមានសញ្ញាឃើញទៀតមានន័យថាយើងមានទាំងចំណេះដឹងយើងមានទាំងបទពិសោធន៍ហើយចំពោះការរៀនបដាហើយអនុវត្តបដានឹងគឺពិតជាចំណេញសម្រាប់យើងទាំងអស់គ្នាគឺនៅពេលដែលយើងរៀនចប់យើងមានបទពិសោធន៍ហើយសម្រាប់បងប្អូនក៏ដូចជាបងប្អូនទាំងអស់គ្នាដែលមានកូនបំណងចង់ខ្លាយជាម្ចាស់អាជីវកម្មនឹងគឺត្រូវហ្វឹកហាត់ខ្លួនឯងខ្លាំងមែនទែនចឹងមានន័យថានៅពេលដែលយើងបញ្ចប់ថ្នាក់សិក្សា4ឆ្នាំនៅវិទ្យាស្ថាន CEO ឬមួយក៏នៅទីនេះគឺយើងមានបទពិសោធន៍3ឆ្នាំឬមួយក៏4ឆ្នាំតែម្ដងចឹងគឺវាងាយស្រួលខ្លាំងមែនទែនហើយសម្រាប់ខ្លួនខ្ញុំផ្ទាល់ដែរចង់ឃើញខ្លួនឯងខ្លាយទៅជាម្ចាស់អាជីវកម្មនឹងខ្ញុំគិតថាជាផ្លូវមួយដែលល្អដែលខ្ញុំមកសេពគប់ជាមួយនឹងវិជាសាន CEO ដែលផ្ដល់ឱកាសច្រើនខ្លាំងមែនទែនក៏ដូចជាខ្ញុំអាចជួបទំនាក់ទំនងជាមួយនឹងម្ចាស់អាជីវកម្មផ្សេងផ្សេងតាមដៃគូសហការរបស់វិជាសាន CEO ហើយក៏ដូចជាហាត់ការងារក៏ដូចជាស្ថិតនៅក្នុងនាមជាបុគ្គលិកហើយមើលអំពីភាពដឹកនាំឋានៈដឹកនាំអីផ្សេងផ្សេងទៀតអញ្ចឹងវាជា flow មួយដែលខ្ញុំអាចយកទៅអនុវត្តក៏ដូចជារៀនសូត្របានច្រើនខ្លាំងមែនទែនហើយជាចុងក្រោយជាសារផ្ដាំផ្ញើសម្រាប់បងប្អូនទាំងអស់គ្នាថាបើសិនជាចង់ឃើញខ្លួនឯងនាថ្ងៃអនាគតជាអ្វីគឺយើងសម្រេចចិត្តទៅរៀនជំនាញនោះហើយសម្រេចចិត្តឲ្យបានល្អិតល្អន់ខ្លាំងមែនទែនថាអ្វីទៅជាអីដែលយើងចង់បានប្រកាសហើយយើងសម្លឹងទៅមើលសាកលវិទ្យាល័យណាដែលល្អដែលអាចទុកចិត្តបានសម្ផ្ញើអនាគតជាមួយនឹងសាកលវិទ្យាល័យនោះព្រោះអីរយៈពេល4ឆ្នាំដែលយើងរៀនថ្នាក់បញ្ញាបត្រគឺអាចថាវាខ្លីក៏ប៉ុន្តែលទ្ធផលគឺយើងត្រូវប្រើវារហូតរយៈពេលវែងខ្លាំងមែនទែនអញ្ចឹងសម្រាប់ចិត្តឲ្យបានមកចាស់ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ចង់រៀនជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិដែលចង់ឃើញខ្លួនឯងខ្លាយទៅជាម្ចាស់អាជីវកម្មអ្នកជំនួញឬមួយក៏ចង់បន្តអាជីវកម្មរបស់ប៉ាម៉ាក់របស់គ្រួសារអាចជ្រើសរើសរៀននៅវិទ្យាស្ថាន CEO បានហើយបច្ចុប្បន្ននេះវិទ្យាស្ថាន CEO ក៏មានការផ្តល់អាហារូបករណ៍ជាច្រើនសម្រាប់សិស្សនិស្សិតថ្នាក់ទី12ទាំងអស់គ្នាដែលត្រៀមនឹងប្រឡងបាក់ឌុបខាងមុខនឹងហើយក៏មានបន្ថែមអាចមកសួរពលរដ្ឋពីខាងវិទ្យាស្ថាន CEO ផ្ទាល់ផងដែរអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះបាយបាយ